ថ្ងៃហ្នឹងអាកាសធាតុល្អខ្លាំងមែនទែនក្រោកព្រឹកឡើងភ្លាមខិតប៉ាភ្លាមកុំអានទៅណាជួយបេះផ្លែក្រូចកូនសិនដោយសារកូនចង់ញ៉ាំក្រូចចាដើមក្រូចចេះមានមួយដើមនៅមុខផ្ទះម៉ាក់ប៉ាក៏ដាំបានដោះហើយមកល្មមញ៉ាំអ្នកគ្នាឃើញអ្នកគ្នាឃើញក្នុងរូបហ្នឹងអញ្ចឹងគឺសុទ្ធតែផ្លែច្រើនមែនទែនហើយរសជាតិវិញណារឹតតែអែមតែម្ដងនិយាយទៅដោយសារតែខ្ញុំបេះអត់ដល់អញ្ចឹងទៅមានតែឲ្យប៉ាគាត់ជួយបេះហើយអាក្រូចខ្លះហ្នឹងធ្លាក់មកវាញ៉ាំកើតអាខ្លះទៀតធ្លាក់មកវាបែកខ្លះទៀតសត្វវាស៊ីអញ្ចឹងណាអ្នកគ្នាអញ្ចឹងមានតែបេះពេលវានៅលើដើមហ្នឹងតន់វានៅឆ្ងាញ់បើអត់មានខូចអីខូចអីអញ្ចឹងហើយខ្ញុំនេះគ្រាន់តែឲ្យប៉ាបេះហើយគឺឲ្យប៉ាភ្លក់មុនគេហ្មងអ្នកគ្នាចាំមើលប៉ាខ្ញុំគាត់ភ្លក់ហើយអ្នកមើលអាបែកហ្នឹងក៏ញ៉ាំបានដែរណាអ្នកគ្នាផ្អែមក៏ជូរអែម អែមអែម ផ្អែម អែមអញណាអែមមកនៅអែមតាំងអែមធ្វើ ដោយអ្នកគ្នាលឺប៉ាខ្ញុំនិយាយចឹងនិយាយទៅរសជាតិវាមកផ្អែមល្មមអត់ផ្អែមខ្លាំងទេខ្លះក៏ជូរអែមផ្អែមបែបធម្មជាតិណាអ្នកគ្នាហើយកន្លែងនេះប៉ាខ្ញុំបេះក៏ធ្លាក់មកក្រោមវាបែកខ្លះប៉ុន្តែអត់អីទេនៅញ៉ាំបានគឺខ្ញុំដើរមកថតទេអ្នកគ្នាហើយនេះផ្លែក្រូចដែលយើងបេះដាក់ស្នាញ់វានៅល្អនេះដោយសារមេឃទៅរាំងភ្លៀងហើយអញ្ចឹងទៅឃើញវាស្រស់ស្រស់ល្អខ្លាំងមែនតើអ្នកគ្នាហើយអ្នកគ្នាពេលមានផ្លែក្រូចមួយដើមនៅផ្ទះនិយាយទៅគឺមកអែមហ្មងដូចខ្ញុំនេះអាកន្លែងនេះក៏វាមានផ្លែដែរនៅខ្ញុំអាចលូកដៃបេះបានអញ្ចឹងប៉ុន្តែដោយសារវាអត់ទាន់ទុំហើយខ្ញុំក៏អត់ចង់បេះឲ្យខំៗដែរទុកថតវីដេអូឲ្យអ្នកគ្នាមើលដោយសារវាទំនងខ្លាំងពេកអ្នកគ្នាមើលនេះឡើងគៀកគៀកខ្លួនហ្មងផ្លែវាឡើងច្រើនឡើងគួរឲ្យខ្នាញ់ខ្លាំងហ្មងដូចអ្នកគ្នាឃើញខ្ញុំបង្ហាញនៅក្នុងវីដេអូហ្នឹងអញ្ចឹងសូមឲ្យខ្ញុំកំពុង voice over បដានេះខ្ញុំខ្នាញ់បដាសម្រាប់ចង់បេះហ្មងនៅជុំវិញខ្លួនហ្មងហើយបើកន្លែងនេះវិញខ្ញុំឲ្យប៉ាខ្ញុំធ្វើជាកាមេរ៉ាមែនឲ្យខ្ញុំចានេះកាន់ក្រូចឲ្យខ្ញុំដាក់កាមេរ៉ាហើយឡើងស្រស់ស្រាយខ្លាំងមែនតើហ្មងណា។